ឯកឧត្តមធនិនអភិបាលនៃគណៈអភិបាលខេត្តពោធិ៍សាត់នាថ្ងៃទី10ខែកក្កដាឆ្នាំ2019នេះបានដឹកនាំកិច្ចប្រជុំស្ដីពីការធ្វើអត្តសញ្ញាណកម្មដីរដ្ឋដែលមានការសម្រេចពីរាជរដ្ឋាភិបាលកម្ពុជាសចនក្នុងគោលបំណងផ្ដល់សម្បត្តិដីសង្គមគិច្ចសម្រាប់ប្រជាពលរដ្ឋក្រីក្រនៅក្នុងស្រុកក្រកដែលមានទំហំដីសរុប 5,401 ហិកតាស្ថិតក្នុងឃុំអន្សារចំបក់និងឃុំថ្នោតជុំស្រុកក្រកខេត្តពោធិ៍សាត់ដែលមានការអញ្ជើញចូលរួមពីលោកអភិបាលរងខេត្តលោកស្រីអភិបាលរងស្រុកប្រធានអនុប្រធានមន្ទីរជុំវិញខេត្តមន្ត្រីជំនាញកងកម្លាំងប្រដាប់អាវុធទាំង3និងលោកមេភូមិមេឃុំនៅសាលាស្រុកក្រកឯកឧត្តមបណ្ឌិតម៉ៅធនិនអភិបាលនៃគណៈអភិបាលខេត្តពោធិ៍សាត់មានប្រសាសន៍ថាក្នុងនាមជាមេភូមិនិងជាឪពុកម្ដាយរបស់ប្រជាពលរដ្ឋត្រូវឈរលើជំហរសុក្រិតនិងយុត្តិធម៌និងត្រូវប្រើប្រាស់ទូនីតិក្នុងឋានានុក្រមគ្រួសារអ្នកខុសគឺខុសអ្នកត្រូវគឺត្រូវនេះជាភាសាថ្លៃថ្នូរពីដូនតាយើងទូនីតិដែលយើងមានពេលនេះបានមកពីរាជនិងពីរដ្ឋអញ្ចឹងហើយត្រូវតែបម្រើរាជនិងបម្រើរដ្ឋក្នុងមូលដ្ឋានរបស់យើងអាយុដំក៏បានណែនាំដល់ក្រុមការងារត្រូវចុះសិក្សាឲ្យបានត្រឹមត្រូវនិងឲ្យលោកអភិបាលស្រុកលោកមេភូមិមេឃុំអាជ្ញាធរនិងមន្ត្រីជំនាញដែលពាក់ព័ន្ធទាំងអស់ជួយរក្សាទុកដីនេះឲ្យបានគង់វង្សនិងមិនអនុញ្ញាតឲ្យប្រជាពលរដ្ឋចូលទៅកាប់ទន្ទ្រានដីរដ្ឋធ្វើជាកម្មសិទ្ធិផ្ទាល់ជាដាច់ខាតលើសពីនេះទៅទៀតចំពោះអ្នកចូលរួមគប់ខិតនិងអ្នកចូលទៅកាប់ទន្ទ្រានដីថ្មីត្រូវមានវិធានការជាបន្ទាន់ដោយគ្មានការលើកលែងបន្ទាប់មកអាយដំក៏បានបន្តចុះទៅដល់ទីតាំងដីជាក់ស្ដែងលើកោដៅពីកន្លែងដែលស្ថិតនៅក្នុងឃុំអន្សាចំបក់និងឃុំថ្នោតជុំដើម្បីពិនិត្យនិងផ្ដល់កោការអនុវត្តទាំងផ្លូវច្បាប់និងផ្លូវបច្ចេកទេសលើទិដ្ឋភាពជាក់ស្ដែងនៃដីដោយមានការបោះបង្គោលឈូសឆាយកំណត់ព្រំនិងឆ្លៀតដីផលប៉ះពាល់រួមទាំងដាក់ផែនការយ៉ាងតឹងរ៉ឹងលើមុខសញ្ញារុករានដីថ្មីជាមួយគ្នានោះអាយដំក៏បានបន្តចុះសម្របសម្រួលទំនាស់ដីធ្លីរវាងបងប្អូនបង្កើតនៅលើដីសាធារណៈរបស់រដ្ឋស្ថិតក្នុងភូមិផ្សារឃុំអលងថ្នោតស្រុកក្រកតាមគោលនយោបាយឆ្នេះឆ្នេះរបស់សម្ដេចដោយទទួលបានជោគជ័យ 100%